waterfall. Bắt miên. Ăn miên nè, xua mà. Xua mặt mà. Ông xong xua tới chứ không? Lấy tập lên lòng xoay. Tắc lẽ đống xoay mến bỏ. Lông xoay. Nâng. Bạn bỏ ở con chán bỏ. Bạn dài đó. Ít bạn dài. Ok. Bật mìa. Quang men ni. Liên chol tí tít, khinh nhàn ni. Mau nắng ấy nè, dạ công tập luyện lông xoáy thở ấy. Lấy ăn lên mơ lời. Đó, trong phép.
ប្រុកបាយអត់បាយទេបងអត់រត់លេងទីឡើងបិទទាំងខាងរត់លេងលើដើមឈើអីអូយអត់ញ៉ៃយ៉ាយ៉ាអត់ទាំងគួយលាញ់បាយមកស្គីក៏តាមចាក់មិនឆែវខ្ញុំចាក់នឹងទូចណាគេចាក់មិនឆែវចាក់ឲ្យគាត់លឺស្នូតលឺលឺឈើបងដាក់បងឈរខ្លះកាច់លឹកខើក្រាលហ្នឹងហ្មងហើយបងឲ្យខ້ອຍលឺបាយទៅបាយនេះស្អីគេទឹកសុំលក់គាត់ទុកនៅហ្នឹងចាំមកញ៉ាំយកក្រាលខ្លះបាក់ទៅនេះបាត់ទូទៅចាស់ញ៉ាំមន់មែនអូចេញញ៉ាំគ្រូចហ្នឹងគ្រូចឆ្ងាញ់ណាស់ទុយម៉ៃថតអញកាត់ទៅចាក់មកឲ្យមួយណាអញចាក់យកមួយណាមនមែនអត់តែញ៉ាំគ្រូចជុំមានមានផលផលមិនដែរមានអាហ្នឹងអើយបើមរេចទៀតមានឃើញមរេចសោះនេះគ្រូចហ្នឹងក៏មុនវាវាពណ៌ក្រហមតែឥឡូវបាយញើវាចេញសាច់វាឡើងសក់ចេញចេញចំងាត់បាត់នេះបងមួយមួយកាហ្នឹងញ៉ាំឲ្យទៅឲ្យអីញ៉ាំទៅអាហ្នឹងសាច់អីចូលភ័យអត់ដល់នៅកំអៀនហីអីអៀនញ៉ាំមកមានមានអីញ៉ាំហ្នឹងទៅម៉ូតូងៅងៅលេងហ្នឹងអូរហូតលេងដល់ហើយម៉ូតូមួយថ្ងៃឬរោនឹងរហូតមកកាមេរ៉ាជុំវិញញ៉ាំញ៉ាំអត់អស់ម្លេះឲ្យគ្នាបាយនឹងអាចស្ទើអ្នកខ្លះមកកុំមកគ្រូញ៉ាំមួយមែនខ្ញុំមិនបាច់បារម្ភនឹងសល់ចូលតាមគេមកមកចូលមកឲ្យវងមកមកអត់ទៅហើយតែនៅក្នុងនេះមានរមនិធានគេលុកអីចេញចំរងបាត់បងបាទអត់តាន់ព្រាមស្រួលខ្លួនមកឲ្យតកុំឲ្យអីញ៉ាំបងអូណាកុំទៅបារៃចូលភ័យគាត់ទៅហើយលោកបងបាច់ខ្វាយតែមានក៏មានតែអត់មានអត់ញ៉ាំឥឡូវហ្នឹងហើយញ៉ាំហ្នឹងហើយទៅហ្មងញ៉ាំចាប់តាមចាញ៉ាំទៅមានទឹកលាងដៃទឹកលាងជើងទុកហ្នឹងហើយទុកហ្នឹងបន្តិចទៀតហេ Let's mine No Let me back គេបងញ៉ាំបងស្អល់មកឲ្យជើងចាអូខេហូបណោចាំហើយដាក់ក្លៀនសុំដេញទុកគូតឲ្យមិញលេខតាវិញខ្លាចចឹងពូញ៉ាំចំនួនមានជាភារអឺជាភារគេមកបានទៅមុនញ៉ាំអីចឹងបានសុបាយចិត្តតាមជុំមកផ្លង់ស្អាតផ្លង់ណាស់ឈឺបើកែដៃហើយអត់ប្រន្តាទៅអីស្អាតអីថតឲ្យស្អាតបែស្អាតហ្នឹងគួយនឹងអត់ដាក់ឲ្យហ្នឹងដាក់ទៅជីកជ្រូកឲ្យច្រើនទៅខ្លាញ់ជ្រូកទៅលើកទី2មិនបាននៅសល់ប៉ុណ្ណឹងមួយមើលលើកទី1គ្រាន់តែជ្រូកអស់បាត់មិនណាស់នាងនាងភក់ជ្រូកនេះហោល្ងាចនេះមិនដឹងដល់ល្ងាចនឹងវាយផ្ដាច់ចឹងទឹកតាមមានបាទៅវិញហ៎សំជើងតាមផ្លែទៅវិញអត់មានបាក់គៀមជាជ្រូកដាក់ទៅលើបចូលហ្មងទៅស្វាយហ្នឹងនេះមក
chương nó có mà chân mòn nó mòn à mòn chứ mòn khmai mà mòn khmai ta mòn bọt con sợ bà à nhẹ lao muốn nữa vì thông là má bà xin lòng tua xin lòng rồi chả vì là mở vì có cả một con sợ vì cái vì chập vì có miếng phong pha mà phong pha đến lúc này này chưa co cả tiệt chân cái việc vì cái thể hiện chưa co nơi sọc tê nơi anh cho hay chưa bái khi mà để bọn sơ lao mà đo đo mi cruz nạ đi đo mi cruz nạ bay đo mi cruz nạ hết đây là tụi bốn nè sao mới nó bị miếng tử to tụi sao nó lại đặt tua chân lòng miếng tử to tụi vì vì ở bàn lao nó mặt bàn mà vì lao cả cả ដល់ស្ដោចឆ្លងព្រោះទៅកែចាខ្ញុំជីវិតដែរវាថាមួយដែរផ្លាស់ដែរថាអត់តាពីមិនសិនថតបាទបាទតាពីមិនយើងត្រូវធ្វើកម្ពុលឡដែរសម្រាប់នៅក្នុងធុងសម្រាប់